បាទស្រីមែនឥឡូវយើងបានឲ្យដាក់ជូនគាត់ឲ្យជាន់ទី3ឬដល់ហើយចឹងអានេះជាន់ទី2ហ្នឹងមែនយើងឲ្យដើរដាក់ជូនគាត់ឲ្យតាមពីដានដោយជាន់ទី3ដែរចឹងឲ្យតាមពីដានហើយនឹងឲ្យតាមឲ្យប្រព័ន្ធភ្លើងនេះខ្ញុំត្រូវដើរដាក់ជូនគាត់ដែរនឹងឲ្យតាមកលៀបទូភាសាឲ្យគាត់ទុកឲ្យប្រហោងទុកឲ្យយើងបាញ់ឆ្នាំចូលទៅបាតទូដែរចឹងឲ្យគ្រប់ទីតាំងទាំងអស់យើងត្រូវដើរដាក់ជូនគាត់ទាំងអស់ចុះឥឡូវយើងពុកឲ្យក្រុមការងារក៏ដែរបាច់ឆ្នាំតាមពីដានហើយនឹងតាមទូរីកជូនគាត់ហ្នឹងមែនហើយតាមពីដាននឹងឲ្យតាមគុំគ្នាយើងឲ្យគាត់ទៅដោះអាក្បាលនេះគាត់ចេញហ្នឹងមែនបាទគាត់តាក់កលឹងយើងដោះទៅនេះតាមយើងប្រហោងហ្នឹងចឹងយើងអាចបាញ់ឆ្នាំចូលទៅក្នុងហើយទ្វារនឹងជូនគាត់បាទសពពេញហ្នឹងចឹងយើងដាក់ឆ្នាំការពីជូនគាត់ហ្នឹងបងដាក់នេះបង